អង្គញ្ញាតាអរិយជាតិអធិយជាតិគឺទេទេប្រពំញ្ញាគឺកំពញ្ញាគឺយ៉ាងធម្មជាតិគឺញ្ញាជាកាយយ៉ាងសកម្មទៅព័ន្ធយ៉ាងអន្តធម្មជាតិញ្ញាអាកោតយ៉ាងកោចកុសលជាព័ន្ធយ៉ាងកុសលធម្មជាតិអរិសាយញ្ញាI'm not afraid of the dark.
សម្ពុទ្ធស្សៈនមោតស្សៈភិក្ខុវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខុវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះករុណាសូមលើកហថាណមស្ការថ្វាយបង្គំដោយប្រជុំ៣នៃបត្រៃរតមានប្រពុតរតនកែវគឺប្រពុត1ប្រធមរតនកែវគឺប្រធម1ប្រសង្ឃរតនកែវគឺប្រសង្ឃ1ដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាទៅក្រៃលែងអេតេនសាយវាចេនៈដោយការធ្វើនៃបទនមស្ការសង្ខេបបែបផ្សេងមកប៉ុណ្ណេះកសោមនៅសេរីសួស្តីជាជំនាញគុលចូលកើតមានដល់លោកម្ចាស់សម័យទានប្រធានប៉ុននិងញោមញាតជាពុទ្ធបរិស័ទទាំងឡាយឲ្យបានសពសពការតរៀងទៅអងតេតនន្តរង្គធម្មង្ទេសិសាមិបន្ទាប់អំពីបទនមស្ការសង្ខេបមកប៉ុណ្ណេះក្នុងវេលាគ្រានេះអស់លោកជាម្ចាស់សម័យទានប្រធានប៉ុនមានប្រសាទោមនោសេចេតនាជ្រះថ្លានៅក្នុងមហាកុសលបានប្រារព្ធធ្វើនៅពិធីប៉ុនបច្ច័យ4ចម្រើនបជននិងពិស្ដា7ចប់មានអ្នកផ្ដាំប៉ុនមានអ្នកស្រីសុខសុភាពនិងលោកសឿនសែអ្នកស្រីសឿនស្រីរតនិងលោកអានផាឡាភិរៈព្រមទាំងប៉ុនអ្នកស្រីសឿនចន្ទនីនិងលោកសួនវិនលោកសឿនពេជ្រដារ៉ូលោកសឿនសុវណ្ណរាលោកសួនប៊ូនីនិងអ្នកស្រីរ៉េតព្រមទាំងប៉ុនលោកសួនប៊ុននឿនប៊ូននឿននិងអ្នកស្រីចន្ទថាព្រមទាំងប៉ុនអ្នកស្រីសួនសុកណាងនិងលោកហាងរ៉ានព្រមទាំងប៉ុនលោកផនភីនិងអ្នកស្រីសឹមផនព្រមទាំងប៉ុនដែលមានសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាបានប្ររព្ធធ្វើនៅប៉ុនបច្ច័យ4ចម្រើនបជនជូនចំពោះលោកអពុកហួតសពដែលមានបជននៅឡើយក៏ឯណាយោមប្រុសហួតសពអនៅខាងនោះណាញោមចោះញោមស្រីនោះញោមស្រីអបស្លាប់បាត់ហើយមានឈ្មោះតែម្នាក់ឯងញោមណោះព្រមទាំងអតិកុសលនេះជូនទៅដល់ញាតិនៅក្នុងសង្សារវដ្តទាំងអស់ដែលបានចែកឋានទៅកាន់លោកខាងមុខសាធវោអស់លោកអ្នកសាទសពអរទាំងឡាយនៅក្នុងវិលាគ្រានេះកូនចៅប្រុសស្រីបានរៀបចំនៅពិធីបុណ្យចម្រើនបជនបច្ច័យ4ជូនចំពោះលោកឪពុកតែម្នាក់ព្រោះនៅក្នុងផ្ទះនេះអ្នកម្ដាយបានលាចាអំពីលោកនេះទៅកាន់លោកដតីហើយកូនចៅប្រុសស្រីមានការគោរពបូជានិករលឹកនៅគុណឧបការៈចំពោះលោកឪពុកក្តីចំពោះអ្នកម្ដាយដែលបានខំប្រឹងប្រែងស្វែងរកក្នុងការចិញ្ចឹមជីវិតដល់កូនចៅប្រុសស្រីទាំងអស់គ្រប់គ្នាឲ្យបាននៅសុខដុមរមនានិងសេចក្តីសុខនិងសេចក្តីចម្រើនគ្រប់ប្រការតរៀងទៅគ្រប់គ្នាទាំងអស់ហើយឃើញថាមិនមែនតែចំពោះញោមពុទ្ធសពនេះមួយទេគឺមានញាតិញោមជាច្រើនដទៃទៀតនៅក្នុងភូមិតេជេយើងនេះ
ដូចជានៅភូមិបណ្ដានានាទូទាំងពិភពលោកក្តីហ្នឹងគឺតែងតែលោកមានព្រះវិហារធម៌ចំពោះកូនចៅប្រុសស្រីទាំងអស់ព្រះវិហារធម៌ទី1ហ្នឹងគឺមានសេចក្តីមេត្តាមានន័យថាសេចក្តីមេត្តានេះគឺតាំងពីកូននឹងចាប់កំណើតចាប់បដិសន្ធិក្នុងផ្ទៃនៃមេត្តាគឺទាំងម្ដាយទាំងឪពុកនេះមានចិត្តមានចិត្តហ្នឹងគឺចិត្តស្រឡាញ់ចំពោះកូនចិត្តស្រឡាញ់ចំពោះកូនចង់ឲ្យកូនហ្នឹងបានប្រសូតមកដោយការសុខសប្បាយសុខចិត្តស៊ូទ្រាំអត់លំបាកហត់នឿយទាំងកាយទាំងចិត្តយ៉ាងណាឲ្យតែបានកូនប្រុសស្រីទាំងនោះកើតមកនឹងមានសុខភាពល្អលោកមានព្រមវិហារធម៌គឺមានករណាកាលណាបើកើតមកហើយមានចិត្តអាណិតចំពោះបុត្រនឹងគ្រប់គ្នាទាំងអស់ទោះបីជាបុត្រនោះប្រុសក្តីស្រីក្តីល្អក្តីអាក្រក់ក្តីខ្មៅក្តីទាបក្តីកវេកវង្សក្តីក៏នៅតែជាបុត្រក៏នៅតែជាបុត្រក៏នៅតែជាកូនព្រោះថាជាសច្ចឈាមខ្លួនយើងទៅហើយអ្នកណានឹងបោះបង់ផ្ដាច់ផ្ដង់ជីវិតកូនយើងនឹងឲ្យទៅចំពោះអ្នកដតីញាតិញោមទាំងអស់គ្រប់គ្នានឹងគឺទោះបីជាកូនកើតមកកោថ្លង់យ៉ាងណាក៏នៅតែស្រឡាញ់កូនដែរនៅតែអាណិតកូនមែនឯអត់ញាតិញោមក៏នេះហើយជាទូនាទីរបស់លោកឪពុកនិងអ្នកម្ដាយតែមានព្រះវិហារធម៌គ្រប់ដណ្ដប់លើអ្នកមានគុណទាំងអស់គ្រប់គ្នាទាំងអស់គ្រប់គ្នាឲ្យថាជាឪពុកជាម្ដាយនេះហើយមានសេចក្តីមុទិតានឹងពេលដែលឃើញកូនបាននៅសេចក្តីសុខកូនបាននៅសុខភាពល្អកូនមានប្រាជ្ញាមុះមុតល្អប្រសើរហើយគឺឃើញថាកូនមានសេចក្តីសុខសេចក្តីសប្បាយឪពុកម្ដាយនឹងក៏មានសេចក្តីសប្បាយចិត្តចំពោះកូនទូទៅទាំងអស់គ្រប់គ្នាឃើញកូនបានសុខនឹងក៏សប្បាយនឹងសេចក្តីសុខទៅជាមួយនឹងកូននឹងទៅឃើញកូនមាននឹងត្រេកអរនឹងកូនមានកូនបានឃើញកូនចេះដឹងមានចំណេះវិជ្ជាខ្ពង់ខ្ពស់ល្អប្រសើរទៅណាមកណាគេសរសើរគឺឪពុកម្ដាយនឹងតែងតែមានសេចក្តីត្រេកអរមានខ្លះរហូតដល់ទៅអួតថាកូនអញនឹងប្រកែកូនអញនឹងអស្ចារ្យទៅទៀតបណ្ដាបន្តបង្អាប់ទៅលើកូនថាថោកទៀតយ៉ាងណាទេលើកទឹកចិត្តឲ្យកូនខ្ពង់ខ្ពស់ប្រព្រឹត្តនៅក្នុងកុសលធម៌ជាដើមបានបំពេញនៅវិជ្ជាមានតាំងពីការបង្រៀនឲ្យកូនចេះសិក្សារៀនសូត្រយល់ដឹងជ្រៅជ្រះនៅក្នុងវិជ្ជាសាស្ត្រឬក៏ជ្រៅជ្រះនៅក្នុងអក្សរសាស្ត្រយ៉ាងណាគឺឲ្យកូននឹងប្រព្រឹត្តនៅចរិយាវត្តនឹងឲ្យល្អប្រសើរថ្លៃថ្លាម្យ៉ាងទៀតអុបេខាមានន័យថាធម៌កណ្ដាលការតាំងប្រព្រឹត្តនៅព្រះវិហារធម៌ទាំង4នេះគឺធម៌កណ្ដាលហ្នឹងគឺឲ្យកូនចៅប្រុសស្រីទាំងអស់គ្រប់គ្នាចេះស្រឡាញ់គ្នាចេះរាប់អានគ្នាកាលណាបើឃើញថាកូនចៅប្រុសស្រីទាំងអស់ស្រឡាញ់គ្នាល្អប្រសើរហើយរីករាយមិនប្រងើយកន្តើយចំពោះកូនណាទេគឺកូននឹងតែងតែបាននៅសេចក្តីសុខនិងសេចក្តីចម្រើនហើយម្យ៉ាងវិញទៀតនៅក្នុងថ្ងៃនេះញោមឧបាសកហួតសពដែលមានបច្ចុប្បន្ននៅឡើយនេះគាត់អពកូនចៅប្រសិទ្ធទាំងអបាមាននឹងគឺបកលនេះហើយដែលជាឪពុកនេះហើយជាបកលដែលគួរបូជានៅក្នុងផ្ទះរបស់យើងដែលជាបកលដែលបូជាគឺឪពុកម្ដាយរបស់យើងនេះ
អញ្ចឹងបុគ្គលដែលគូបូជានឹងមាន4ទី1ព្រះសម្មាសម្ពុទ្ធជាបុគ្គលបូជានៃព្រះសាសនិកនៃព្រះពុទ្ធសាសនាអ្នកកាន់ព្រះពុទ្ធសាសនាតែងតែមានការគោរពចំពោះព្រះសម្មាសម្ពុទ្ធព្រះពុទ្ធជាម្ចាស់ឯមាតាបិតាជាបុគ្គលដែលគូបូជាគឺបានដល់កូនចៅប្រុសស្រីតែងតែគោរពតែងតែអោនលោកតូនប្រណិប័នចំពោះលោកដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាឯគ្រូអាចារ្យជាបុគ្គលដែលគួរបូជាសម្រាប់សិស្សានុសិស្សទាំងអស់ត្រូវតែមានវ័យវត្តចម្រើនខំប្រឹងសិក្សារៀនសូត្រចំណេះវិជ្ជាផ្សេងផ្សេងជាដើមនេះក៏មកអំពីគ្រូអាចារ្យត្រូវយកចិត្តទុកដាក់ធរៈផ្សេងផ្សេងទោះបីហត់នឿយយ៉ាងណាខំប្រឹងសិក្សារៀនសូត្រលើកទឹកចិត្តចំពោះគ្រូអាចារ្យនឹងឲ្យបានល្អប្រសើរមានមុខមានមាត់នៅក្នុងសាលានឹងគេម្យ៉ាងទៀតព្រះមហាក្សត្រជាបុគ្គលដែលគួរបូជាបានដល់ពួកអាណាបជារាជទាំងអស់ទោះបីតូចធំមន្ត្រីធំមានស័ក្តិតូចស័ក្តិធំយ៉ាងណាគឺយើងនេះក្នុងពិធីបុណ្យចម្រើនព្រះជន្មនឹងតែងរំលឹកនៅគុណចំពោះអ្នកថែរក្សាទឹកដីជាយភូមិនៅក្នុងភូមិផងនៅក្នុងប្រទេសរបស់យើងគឺប្រទេសកម្ពុជានេះគឺប្រទេសកម្ពុជារដ្ឋនេះរដ្ឋដែលសម្បូរទៅដោយប្រកបទៅដោយសុវណ្ណមាសនឹងគឺសុវណ្ណភូមិនឹងគឺភូមិទៅដោយសម្បូរទៅដោយមាសដែលលោកហៅថាសុវណ្ណភូមិនេះអញ្ចឹងគឺបច្ចុប្បន្ននេះនឹងឯងតែងគោរពតែងស្វាគមន៍ដឹងគុណចំពោះព្រះមហាក្សត្រនៃប្រជាផែនដីណែបកលីគោបូជាមានប៉ុណ្ណឹងហើយយើងទាំងអស់គ្រប់គ្នានេះដែលកើតមកនេះជាកូនជាចៅទាំងអស់ហ្នឹងមិនមែនចេះតែកើតមកទេគឺកើតមកហ្នឹងគឺអាស្រ័យទៅលើឪពុកទៅលើម្ដាយបើគ្មានឪពុកម្ដាយយើងទាំងអស់គ្នាក៏អត់កើតដែរហើយឪពុកម្ដាយនឹងមានធម៌ផ្សំតែបានคลายទៅជាប្តីប្រពន្ធនឹងគ្នាទៅទៀតមានធម៌ផ្សំទៀតណាបានคลายទៅជាប្តីប្រពន្ធនឹងគ្នាបើសិនជាអត់មានធម៌ផ្សំទេយើងទាំងអស់គ្នាមិនអាចកើតមកមានប្រពន្ធមានកូនមានប្តីទេហើយចោះធម៌ផ្សំនេះយ៉ាងម៉េចឧទាហរណ៍ថាសឡបហើសឡបហើចុះបើមានតែប្រហុកតទេហ្នឹងបើអត់មានគុណលត្រីហ្នឹងតើវាខ្លាយទៅជាបហើឲ្យអត់ញាតញោមបើមានតែស្លឹកត្រីតទេហ្នឹងមានតែប្រហុកឬចុះបើអត់មានបន្លែស្លឹកបាសអត់មានបន្លែអីផ្សេងផ្សេងលាយឡំជាមួយហ្នឹងវាឈ្មោះតែបហើឲ្យអត់វាត្រូវតែគ្រឿងផ្សំរបស់វាសុទ្ធតែខ្លាយទៅជាសឡប្រហុកសឡបហើសឡសឡក់ឬក៏សឡបកោសឡបជូរគ្រឿងគេតែងតែផ្សំគ្រឿងយ៉ាងណាមិញជីវិតរបស់សត្វទាំងឡាយក៏ដូចឆ្នាំដែរមិននឹងបានគ្នាជាប្តីជាប្រពន្ធនេះសុទ្ធតែមានឧបនិស្ស័យធម៌អំពីខាងដើមសុទ្ធតែមានធម៌ឧបនិស្ស័យអំពីខាងដើមញោមតើធម៌ដែលមានឧបនិស្ស័យអំពីខាងដើមហ្នឹងតើធម៌យ៉ាងម៉េចធម៌យ៉ាងម៉េចឥឡូវអាត្មាភាពហ្នឹងសូមលើករឿងបកលៀតថាឋានមកញាតិញោមដឹងហើយរឿងបកលៀតថាឋានហ្នឹងញាតិញោមដឹងថាតើព្រះអង្គទ្រង់សម្ដែងដូចម្ដេចចំពោះប្តីប្រពន្ធដែលបានចាប់ដៃគ្នាជាគូក្រងនេះរមែងបានជួបគ្នាក្នុងជាតិណាណាក្តីជាតិនេះក្តីជាតិខាងមុខក្តីហ្នឹងតើប្រពន្ធទៅបានជួបគ្នាទៀតឬអត់អ្នកដែលបានមានប្តីមានគូសកលនេះដែលស្លាប់ទៅហ្នឹងបានជួបគ្នាអត់ជួបគ្នាអាស្រ័យលើធម៌4យ៉ាងមានរឿងនៅក្នុងសម័យនៃពុទ្ធកាលគ្រាដែលព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងព្រះអង្គទ្រង់គង់នៅក្នុង
នគរឈ្មោះថាកេសៈកេសៈកលវ័នហ្នឹងកេសៈកលវ័នចិត្តក្រុងសំស័កមេតរៈក្នុងដែនភក្កៈគ្រានោះហ្នឹងនៅក្នុងបព្វន្នហសម័យហ្នឹងព្រះដ៏មានព្រះភិក្ខុព្រះអង្គទ្រង់ប្រដាប់ដោយបាទដឹកជ័យបងចិត្តកាន់ផ្ទះកហបតីឈ្មោះថាអ្នកកុលមេតានិងអ្នកកុលបៃតាហើយគេក្រាលទីអាសនៈថ្វាយចំពោះព្រះអង្គព្រះដ៏មានព្រះភិក្ខុទៅគង់នៅលើអាសនៈក្នុងទីដ៏សំគួរមួយគ្រានោះប្តីប្រពន្ធមានកុលមេតានិងកុលបៃតានេះបានទៅថ្វាយបង្គំព្រះដ៏មានព្រះភិក្ខុហើយបានអង្គុយនៅក្នុងទីដ៏សំគួរហើយបានកុលបៃតានឹងបានពោលចំពោះព្រះបរមសាស្តាសាក់សួរថាបបិទ្ធព្រះអង្គដ៏ចម្រើនយើងខ្ញុំព្រះអង្គជាប្តីប្រពន្ធនេះតាំងពីបានគ្នាប្រសពគ្នាតាំងពីក្រមុំកលោះតាំងពីតូចមកចាប់ដៃគ្នាជាគូក្រងនេះមិនដែលមានផលរបស់ឆ្លោះទាស់តែងខ្វែងកំណត់គ្នាទេឯខ្ញុំកណានោះសោតក៏មិនដែលទៅមានចិត្តផ្ចែផ្ចង់ញ៉ៃញ៉ងជាមួយនឹងស្ត្រីដតីឯណាក្រៅអំពីប្រពន្ធរបស់ខ្លួនឯងក៏អត់មានដែរព្រះអង្គណាខ្ញុំព្រះអង្គនឹងសូមប្រាថ្នាសច្ចាចំពោះខ្លួននឹងថានឹងបានជាគូក្រងនឹងបានជាស្វាមីជាប្តីប្រពន្ធនឹងតទៅមុខទាំងបច្ចុប្បន្ននេះនឹងទៅបរលោកគេលោកដតីទៀតសូមឲ្យបានជួបគ្នាជាប្តីជាប្រពន្ធគ្រានោះនឹងកុលបីកុលមេតាជាប្រពន្ធនឹងក៏បានពោលដូច្នោះថាបបិទ្ធព្រះអង្គដ៏ចម្រើនទូព្រះបង្គំជាស្ត្រីមានចិត្តធៈស្វាមីស្រឡាញ់ចំពោះស្វាមីនឹងខ្លាំងមិនដែលតែមានកំណត់ថឹកបត់នឹងសហាយស្មន់ចំពោះនឹងបរោះដតីក៏អត់មានទេខ្ញុំព្រះអង្គនេះមានចិត្តស្មោះខ្ញុំព្រះអង្គសូមប្រាថ្នានៃជីវិតរបស់ទូព្រះបង្គំនេះឲ្យបានក្លាយជាប្តីជាប្រពន្ធនឹងទាំងនៅក្នុងបច្ចុប្បន្ននិងទៅអនាគតទៅទៀតគ្រានោះនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាជនទាំងពីរនាក់នេះមានសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាកាលណាបើបានជួបគ្នាជាប្តីជាប្រពន្ធហើយរមែងបានសម្រេចនូវធម៌4យ៉ាងទើបអាស្រ័យបានជួបគ្នាជាប្តីជាប្រពន្ធទី1ប្តីប្រពន្ធមានសទ្ធាសម្ញសទ្ធាសម្ញសទ្ធា1អ្នកមានសទ្ធាស្មើគ្នាទី2សម្ញសីលាអ្នកមានសីលស្មើគ្នាទី3សម្ញចាគាអ្នកបរិច្ចាគឲ្យទានស្មើគ្នាទី4សម្ញបញ្ញាអ្នកមានបញ្ញាស្មើគ្នាជនទាំងនោះឯងកាលណាបើបានស្ដាប់នៅព្រះធម្មប្រភិយហើយព្រះអង្គទ្រង់សម្ដែងថាជនទាំងពីរអ្នកជាអ្នកមានសទ្ធាជាអ្នកដឹងនៅពាក្យពេចន៍នៃស្មំជាអ្នកសង្រួមក្នុងសិលជាអ្នកសង្រួមក្នុងឥន្ទ្រីជាអ្នកចិញ្ចឹមជីវិតតាមកន្លងធម៌ប្តីនិងប្រពន្ធនិយាយពាក្យផ្អែមល្ហែមរកដាក់គ្នាទៅវិញទៅមកដោយមានសេចក្តីចម្រើនដ៏ច្រើនឋិតនៅក្នុងជាសុខជនទាំងពីរនេះដែលមានសិលនិងវត្តប្រណិប័តល្អហើយស្មើគ្នាលោកតែប្រពត្តនៅធម៌ក្នុងលោកនេះហើយមានចំណងក្នុងកាមរមែងជាអ្នកត្រេកអរទៅកាន់ឋានទេវលោកដែរប្តីប្រពន្ធទាំងពីររមែងចិញ្ចឹមជីវិតដោយការងារដ៏ត្រឹមត្រូវដែររឿងនេះញាតិញោមសាទសពអរោះទាំងឡាយព្រះតាមានប្រភិយនឹងត្រឹមសំដែងលើកថាឲ្យយើងជាប្តីជាប្រពន្ធនេះ
ឲ្យយើងជាប្តីជាប្រពន្ធនេះត្រូវមានសិលនឹងស្មើគ្នាទៀតត្រូវមានសិលស្មើគ្នាបានយើងជួបគ្នាបានណាយើងមានសិលនឹងគឺយើងសង្រួមក្នុងឥន្ទ្រីទាំងឡាយប្រកបទៅដោយផ្លូវកាយវិជ្ជាចិត្តនឹងល្អជារបាំងរៀរាំងនៅឥន្ទ្រីទាំងឡាយមានចក្ខុជាប្រធានជាដើមដើម្បីញ៉ាំងកំឲ្យចិត្តនឹងកើតវឹកវរនៅក្នុងផ្លូវអាក្រក់ឲ្យយើងទាំងអស់គ្នានឹងដើរស្ថិតនៅក្នុងផ្លូវដែលជាកុសលធម៌និងអ្នកមានសិលនឹងគឺប្រៀបបីដូចជាអ្នកបំពាក់នូវគ្រឿងអលង្ការសម្រាប់ខ្លួនឯងទាំងយើងទាំងគេនឹងសុទ្ធតែមានសិលនឹងល្អណាស់បរិសុទ្ធណាស់ទាំងញោមយាយមានសិលទោះបីជាញោមយាយដើរទៅកន្លែងណាក៏ដោយក្មេងឃើញហើយជ្រះថ្លាថាអូយាយគាត់អ្នករសាសិលគាត់ចាស់ណាស់គេជួយយកអាសាជួយបានតែបើឃើញក្មេងប្រមឹកដើរតាមផ្សារឬក៏ដើរតាមផ្លូវមានអាវកាជេកាចាស់យ៉ាងណាក៏ដោយក៏គេអត់មើលក៏គេអត់ថែគេអត់ចង់បានគេអត់ចង់គោរពបូជាណាគេអត់ចង់ដុតទៅណាគេអត់ចង់ដុតទៅនោះមកអំពីអីមកអំពីថាបកគោនោះវាគ្មានសិលអ្នកដែលមានសិលហ្នឹងគឺជាអ្នកដែលគួរគោរពបូជាហើយអ្នកដែលមានសិលហ្នឹងមានទាំងភិក្ខុសង្ឃសាមណេរទាំងលោកតាលោកយាយពុទ្ធបរិស័ទញោមញាតិដែលមានសិល5ក្តីសិល8ក្តីហ្នឹងសុទ្ធតែជាអ្នកមានសិលហ្នឹងដើម្បីការពាររារាំងនៅឧបទ្រពដែលកើតមាននៅក្នុងផ្លូវចិត្តរបស់យើងហ្នឹងឲ្យស្អាតល្អបរិសុទ្ធចាក់ដែលមិនត្រូវសៃបងទាំងពួងឯអ្នកមានសទ្ធានេះញាតិញោមប្តីប្រពន្ធណាកាលណាបើយើងមានសទ្ធាស្មើគ្នាយើងជឿគ្នាទៅវិញទៅមកល្អប្រសើរហើយណាយើងរស់នៅ10 20 30ឆ្នាំ70ឆ្នាំនេះយើងមិនដឹងថាប្រពន្ធយើងយ៉ាងម៉េចកុំដៀលប្រពន្ធណាតែយើងរស់នៅសប្តាហ៍ថ្ងៃនេះថាប្រពន្ធយើងនឹងមិនល្អមិនប្រសើរទៅប្រពន្ធអ្នកដតីវាទៅជាមានពាក្យមូលបង្កាច់បន្តបង្អាប់ចំពោះប្រពន្ធខ្លួនឯងនឹងវាមិនប្រសើរទេអញ្ចឹងហើយយើងលើកតម្កល់តម្កើងភរិយានិងស្វាមីនេះបានគ្នាម្ដងមិនមែនជាតែបានទេសុទ្ធតែមានព្រេងវាសនាគូកំនុះអំពីខាងដើមមកជួបគ្នាមានអ្នកខ្លះបានគ្នាជាប្តីជាប្រពន្ធហើយរករឿងជេរបតិចបដាសាគ្នាទៅវិញទៅមកក៏តែងតែស្ថិតនៅក្នុងសភាពដែលបញ្ចង់រស់នៅជាមួយគ្នារហូតប្តីប្រពន្ធខ្លះបាញ់សម្លាប់គ្នាទៅវិញទៅមកក៏មានរហូតដល់ប្រពន្ធខ្លះលេបថ្នាំកដោលេបចងកសម្លាប់ខ្លួនក៏មានប្តីខ្លះនឹងប្រមឹកទៅប្រពន្ធនឹងប្របាក់ចិត្តស្អិតទ្រុងនឹងវាកើទៅជារឿងអកុសលនឹងកើនៅក្នុងផ្ទះរបស់យើងនឹងកូនចៅបាយទឹកនំចំណីនៅឯណាក៏ទៅឆ្លូកគ្នាផឹកស្រាលោឡាតបៃលុតពេញភូមិរត់តកេដេកពូនមិនបានអានេះហើយមិនមែនជាប្រពន្ធគំរូមិនមែនជាប្តីគំរូទេអញ្ចឹងហើយរឿងទាំងអស់ហ្នឹងគឺស្ថិតនៅក្នុងសភាពដែលយើងត្រូវពិចារណាទាំងអស់គ្នាហើយកុំយកលបែងធ្វើជាត្រីមុខកុំយកស្រាធ្វើជាត្រីមុខហើយកុំយកស្រីញីក្រៅអំពីប្រពន្ធយើងធ្វើជាត្រីមុខវាមិនបានទេមិនប្រសើរទេអញ្ចឹងហើយកាលណាបើអ្នកណាប្រព្រឹត្តខុសមិនមានសទ្ធាជឿគ្នាទៅវិញទៅមកទេអត់បានជាគ្នាប្តីប្រពន្ធទេញាតិញោមណាសម្យសទ្ធានឹងគឺអត់មានសទ្ធាជឿគ្នានឹងគឺតើអត់បានទេហើយសម្យចាក់គៀននេះបើថាប្រពន្ធធ្វើប្តីមិនធ្វើអានឹងក៏អត់បានជួបគ្នាដែរតែបើមានសទ្ធាមានប្រងទាំងអស់គ្នាឧទាហរណ៍ថាឥឡូវអញណាតកសាងសំបងនោះចូលលោកថ្មម្ដែកនឹងមកតោនឯងទៅវាអត់ប្រពន្ធថាអញទៅទេឯងទៅតឯងចឹងអាឯងមិនទៅអញក៏មិនទៅអានឹងវាចប់មានមួយញិតញោមណាគេដើរអង្គាសបច្ច័យថ្ងៃមុននោះរឿងប៉ិតអាត្មាហែកំពីបត្រៃបិដកទៅសពើអណ្ដែតឯមុននោះមានញិតញោមតភាំងមានតជ័យទៅច្រើនបងដល់ទៅទៅនឹងមានតាអាចារ្យនឹងគាត់និយាយថាមនាងអើយអានាងហែបត្រៃបិដកទៅសពើអណ្ដែត
បរមបរមម្នាក់ដឹងកំពុងតែកាប់អស់នឹងបានពោលថាណោទៅសួរប្រពន្ធខ្ញុំមកវានៅកន្លែងចក្រាងតាយទៅសួរមើលហើយគេប្រាប់ថាអើឯងណែគេមកគេបច្ច័យមើលបច្ច័យទីទួចអីចូលទៅដល់ប្រពន្ធឆ្លើយមកវិញថាសួរអ្នកថាចូលនឹងទៅអញមានលុយឯណាអើនិយាយចាំចិត្តញោមទៅបីមានក៏និយាយមិនចិត្តដែរស្ត្រីសួរអ្នកពុះអស់នឹងទៅវាមានលុយអញមានលុយណាចូលរឿងនឹងវាប៉ិតណាញោមមិនមែនចិត្តថាទេណាក៏រឿងនឹងវាប៉ិតនេះហើយចិត្តញោមតើជឿគ្នាទៅវិញទៅមកយ៉ាងម៉េចមានសភាពមានសមច្ចគាបរិច្ចាទៀនស្មើគ្នាដូចម្ដេចហើយប្រពន្ធនឹងណារឿងប្តីនឹងចឹងដែរណាចូល1000ដុល្លារក្តីប្រពន្ធក៏ទៅថាអើ1000នឹងវាសមល្អហើយឯងអើចូលទៅអាហ្នឹងទើបបានឈ្មោះតែស្មើគ្នាព្រោះបើឆ្លោះគ្នារឿងធ្វើទៀនហ្នឹងប្រពន្ធឯងចិត្តល្អណាស់អញខំប្រឹងរកទ្រព្យសម្បត្តិចង្វាត់គិតទៅវិច័យគិតទៅធ្វើបុណ្យនឹងប្រយោជន៍អីទេវាមានចឹងមែនអត់ញាតិយោអ្នកខ្លះចូលចិត្តធ្វើបុណ្យអ្នកខ្លះមិនចូលចិត្តធ្វើបុណ្យទេចូលចិត្តតែរឿងលបែងអត្តយោជរឿងហ្នឹងវាអញ្ចឹងឯងញាតិញោមសាកសពអរោះទាំងឡាយហើយគិតតែពីរឿងអត្តយោជហ្នឹងជាប្រធានអញ្ចឹងហើយជាតិណាជាតិមុខអត់បានជួបគ្នាជាប្តីជាប្រពន្ធទេបើយើងបរិច្ចាគទានមិនស្មើគ្នាគឺមិនបានជួបគ្នាទេនឹងស្ដាប់បាននៅក្នុងធម៌របស់ព្រះដែលមានប្រភេទហ្នឹងណាញាតិញោមមួយទៀតញាតិញោមបើយើងមិនមានបញ្ញាក្នុងការត្រេះរិះរកនៅឧបាយដើម្បីប្រាជ្ញានៅទោសប្រាជ្ញានៅតម្រេទេក៏អត់ឈ្មោះថាបានជាគ្នាជាប្តីជាប្រពន្ធនឹងដែរបានជាគ្នាជាប្តីជាប្រពន្ធនឹងត្រូវមានបញ្ញាត្រូវដឹងអំពីកមនៅសង្សារវដ្តនៃសេចក្តីទុក្ខនឹងត្រូវលះនៅរបស់ដែលជាអត្តប្រយោជន៍ឲ្យទៅជាមានប្រយោជន៍បានរបស់ដែលកំណាញ់ស្វិតស្វាញនឹងមិនមែនថាកំណាញ់នឹងហួសហេតុឲ្យផុសពីនឹងទៅអត់ទេអញ្ចឹងហើយយើងទាំងអស់គ្នានឹងត្រូវតែប្រឹងប្រែងនៃធម៌របស់ព្រះអង្គលោកសម្ដែងថាតើតែនិយាយពាក្យផ្អែមល្ហែមណាមិនជេរអើអញអឺដើដងគ្នាទៅវិញទៅមកមានប្រពន្ធខ្លះប្តីខ្លះនឹងមិនចេះទេយើងយកធម្មតាចាននៅក្នុងរាវវាតែងតែមានហើយប៉ះទង្គិចក៏ប៉ុន្តែវាទង្គិចនឹងកុំឲ្យខ្លាំងពេករហូតដល់តែបែកប្រើលែងកើតនោះយើងប៉ះល្មមល្មមយើងថែទៅបើប៉ះច្រាវខ្លាំងបែកបាក់ហើយវាបែកហើយទ្រព្យសម្បត្តិនឹងគឺវាបែកកូនចៅនឹងវាបែកលែងបាននៅជាមួយគ្នាជួបកូនជួបបងជួបប្អូនជួបកូនជួបចៅអីអត់បានទេលែងដាក់គ្នាកូននឹងទៅជាកំព្រាចូលកម្មាកំព្រាអត្តាហេអត្តណោនេថោខ្លួនឯងទីពឹងខ្លួនឯងតែម្ដងណាហើយយើងត្រូវថត់នៅក្នុងជាសក់នឹងអ្នកដែលមានជាប់សម្ញាក់ចាគាណាអ្នកបរិច្ចាទានអ្នកធ្វើសល់ជាមួយគ្នាអ្នកធ្វើទានអ្នកមានបញ្ញាស្មើគ្នាអ្នកស្ដាប់ធម៌ស្មើគ្នានឹងសុទ្ធតែជាអ្នកបានប្រាថ្នាជួបរមែងបានជួបគ្នាជាប្តីជាប្រពន្ធសូមអនុមោទនាស្ដាប់បានទេញោមធម៌4យ៉ាងដែលយើងត្រូវស្វែងរកក្នុងការជួបគ្នាជាប្តីជាប្រពន្ធហើយដោយអាត្មាអញ្ចឹងកំឡោះមកអង្គឯងជួបអ្នកណាឥឡូវហ្នឹងជួបអ្នកណាគឺប្រាថ្នាតែមួយមុខអីញោមជាតិណាក្តីជាតិនេះក្តីជួបតែប្រពុតប្រធមប្រសង្ឃណាជួបតែប្រពុតប្រធមប្រសង្ឃនិយាយអំពីរឿងធ្វើបុណ្យដែលយើងធ្វើបុណ្យមានអ្នកខ្លាំងថាធ្វើបុណ្យនឹងតើធ្វើយ៉ាងម៉េចបុណ្យនឹងងាយធ្វើណាស់បុណ្យនឹងមិនចាំប្រាក់អស់ចំណាយប្រាក់ច្រើនក៏ឈ្មោះថាបុណ្យដែរឯបាបនឹងងាយចូលបំផុតបើយើងមិនចំណាយយើងមិនចំណាយកម្លាំងអ្វីទៅលើដតីប្រហាជីវិតសត្វដតីក៏ដោយឲ្យតែយើងពោលពាក្យដោយបាបដែលកើតអំពីទ្វា3ទ្វាកាយទ្វាវិជ្ជាទ្វាចិត្តទ្វានឹងទាំង3សម្រាប់បើកសម្រាប់បើក
ហើយយើងទាំងអស់គ្នាធ្វើបុណ្យនេះដើម្បីចង់ឲ្យបាននូវសេចក្តីសុខចង់ឲ្យបានទ្វារទាំង3ហ្នឹងចម្រុងចម្រើនឡើងហើយយើងរក្សាទ្វារទាំង3ហ្នឹងឲ្យបានល្អប្រសើរណាញាតិយកសំខាន់គឺទ្វារចិត្តសំខាន់គឺទ្វារចិត្តកាលណាបើទ្វារចិត្តបើកហើយទ្វារកាយគឺទៅហ៎ទ្វារវិចារគឺទៅហ៎កាលណាបើចិត្តមុននឹងនិយាយអ្វីគឺចិត្តហ្នឹងគិតមុនជាប្រធានអញ្ចឹងហើយយើងទៅរក្សាទ្វារចិត្តហ្នឹងឲ្យបានមុនញោមតើទ្វារចិត្តនៅកន្លែងណាទ្វារចិត្តនៅត្រង់ហតយៈគឺបេះដូងរបស់យើងមុននឹងពោលពាក្យដែលបុរាណលោកថាឲ្យកលោះអណ្ដាត3ជុំឬ7ជុំសិនចាំនិយាយតើពាក្យហ្នឹងពាក្យដែលត្រឹមត្រូវឬក៏មិនត្រឹមត្រូវអញ្ចឹងបានជាលោកសម្ដែងថាអណ្ដាតជាអាចកន្លងបានសក់ទុកផងព្រោះអណ្ដាតណែអណ្ដាតហ្នឹងណាយើងកន្លោះទៅកើតមានកើតពេកក៏បានដែរយើងកន្លោះទៅកើតទុកអន្តរាយរហូតដល់ជីវិតរបស់យើងក៏មានដែរនឹងរឿងអណ្ដាតហ្នឹងវាខ្លាំងណាស់អណ្ដាតហ្នឹងទន់ទេញោមអត់មានឆ្អឹងទេក៏ប៉ុន្តែមានអត្តភាពហ្នឹងខ្លាំងណាស់ញាតិញោមមែនទេញោមអត្តភាពហ្នឹងខ្លាំងណាស់អណ្ដាតហ្នឹងអូអត្តភាពហ្នឹងខ្លាំងល្អប្រសើរទាំងយើងទាំងគេពោលពាក្យអ្វីសម្ដីអ្វីហ្នឹងគឺត្រូវប្រយ័ត្នប្រយែងឲ្យតល់តមែនតែនមិនមែនចិត្តពោលពោលទេហើយអ្នកខ្លះហ្នឹងយកអសេចក្តីក្រោបខឹងហ្នឹងមកពោលពាក្យមកនិយាយដល់ពោលពាក្យមកនិយាយទៅនិយាយខឹងនិយាយតាមតដាប់តដួលនិយាយយ៉ាងខុសហ្នឹងដល់លើគេថាទៅអើធ្វើម៉េចបើអញខឹងអញចិត្តខឹងទៅអញចិត្តថាទៅអាហ្នឹងអញ្ចឹងហើយខឹងខូចខឹងខាតណាញាតិញោមរឿងទាំងអស់ហ្នឹងត្រូវតែរក្សានៅទ្វារចិត្តហ្នឹងឲ្យល្អទាំងយើងទាំងគេទាំងអស់គ្រប់គ្នាក្តីហ្នឹងសុទ្ធតែត្រូវយកនៅបញ្ញាមកជាទីរលឹកជាទីហេតុហើយយើងទាំងអស់គ្រប់គ្នាហ្នឹងធ្វើបុណ្យហ្នឹងប្រាថ្នាណាស់ប្រាថ្នាចង់ឲ្យខ្លួនឯងនឹងបានសុខចង់ឲ្យខ្លួនឯងនឹងបានចម្រើនដូចយើងក្នុងថ្ងៃនេះឃើញថាកូនចៅប្រុសស្រីនឹងបានធ្វើនៅបន់ចម្រើនបច្ចុប្បន្ននឹងជូនឲ្យនឹងគឺសុបាយចិត្តណាស់គេដោះក្អែលឲ្យដោះជូនដល់ឪពុកហើយនឹកដល់ម្ដាយជូនកាលពេលទៅដោះទៅនឹកឃើញម្ដាយទៅអត់មាននៅនោះទឹកភ្នែកសង្វេគប្រានឹងមកក៏ប៉ុន្តែជីវិតនៃសង្សារវត្តយើងនេះណ៎ណានឹងខាខាំងរារាំងនៅជីវិតរបស់យើងនឹងឲ្យមានអាយុកាលប៉ុណ្ណេះប៉ុណ្ណោះនឹងខត់មិនបានទេយងមិនបានទេទាំងយើងទាំងគេនឹងយើងមើលអត់ដឹងទេសេចក្តីស្លាប់នឹងមិនដឹងថ្ងៃនេះសុខមិនដឹងថ្ងៃនេះទុកទេគឺយើងមិនដឹងទាំងអស់ម៉ោងនេះទុកយ៉ាងណាគឺយើងមិនដឹងហើយបើសិនជាយើងដឹងនឹងយើងប្រឹងប្រៀបហើយតែយើងមិនដឹងយើងមិនមែនជាព្រះអរិយបុគ្គលសម្រាប់ឲ្យយើងដឹងថាអញត្រូវទៅងាប់ថ្ងៃនេះហើយអញត្រូវត្រៀមសេចក្តីស្លាប់មែនទេជួនកាលឧបតវៈហេតុដែលកើតឡើងមានព្រៀងទុកព្រៀងនឹងកើតមកមួយរំពេចសេចក្តីស្លាប់នឹងកើតឡើងមកផ្លិតក៏មានដែររហូតដល់អ្នកខ្លះនឹងស៊ីបាយស៊ីចុកហេតុបុកតាពីនឹងហើយអីហើយនឹងគ្រាន់តែឆ្លុះគ្នាទាស់តែគ្នាយកបន្តិចមក7នឹងចងកស្លាប់ខ្លួនអីអានឹងវាជួបអញមែនហេតុអីវាទៅស្លាប់ខ្លួនឯងទាំងអូណោសណោះវាម្លេះណែអារឿងនឹងវាអញ្ចឹងឯងណាញោមសេចក្តីស្លាប់នេះវាមិនដឹងទេហើយស្លាប់នឹងវាមានច្រើនប្រការណាស់ខ្លះគ្រោះថ្នាក់សារាចោលខ្លះចងកខ្លះលេងឆ្នាំខ្លះទៅនឹងលេខទូខ្លះទៅនឹងធ្លាក់យុទ្ធរឿងហោះអាចយន្តហោះអត់មានសារាចោហើយវាទៅជាធ្លាក់យន្តហោះទៅទៀតណាហើយយើងគិតផុតអំពីសេចក្តីឆ្លាប់បានហើយមិនបានឥឡូវហ្នឹងហើយអត់បានទេទោះបីថត់នៅក្នុងរូបលោជើយ៉ាងណាក៏ដោយញោមគឺតែងតែមានចនិចអញ្ចឹងហើយយើងត្រូវការពារជីវិតរបស់យើងឲ្យយ៉ាងណាឲ្យសន្សំបុណ្យកុសលហ្នឹងឲ្យបានច្រើនច្រើនប្រាថ្នានៅប្រយោជន៍នៃលោកនេះទៅលោកដតីលោកដតីគឺលោកខាងមុខឲ្យជិះវៀងហើយយ៉ាងធ្វើបុណ្យចម្រើននៅបច្ចុប្បន្ននេះយោមកធ្វើនឹងអ្វីឲ្យចម្រើនហើយចម្រើននេះគឺកូនចៅប្រុសស្រីនឹងមើលផងលោកឪពុកតែមួយទេជាត្រួយនៅជីវិតរបស់កូនចៅប្រុសស្រីហើយ
កុំឆ្លោះតតែងខ្វែងគណិតគ្នាឲ្យពុកដឹងឲ្យគាត់ដឹងនឹងឆាប់កើតទុកទោមនិញទៅនឹងជំងឺនឹងរោគានឹងព្យាធិនឹងកើតឡើងទៅនឹកអអន់សពុនចិត្តតែទោះយ៉ាងណាធ្វើជាកូនល្អធ្វើជាកូនល្អធ្វើជាកូនដឹងគុណដឹងគុណហើយដឹងក៏មិនមែនចេះតែដឹងទេពុកអញមានគុណណាតែអត់ធ្វើតបសោះត្រូវតបទៅគាត់ផងតបនឹងតបយ៉ាងម៉េចតបនឹងគឺតបចំណីអាហារនឹងជូនដល់គាត់តបសម្ភារបំពាក់នឹងជូនដល់គាត់តបតាំងពីកង្ហារតបតាំងពីគ្រឿងតិចតបតាំងពីទឹកក្រូចទឹកមណាត់គាត់ឈឺយ៉ាងណាគឺតបដល់គាត់តបនឹងប្រែតែជូនទៅវិញគាត់អញ្ចឹងយើងបិទោចយ៉ាងណាយើងអញ្ចឹងគាត់អញ្ចឹងជូននឹងទៅវិញគាត់មិនចង់បានអីពីកូនទេតែកូននឹងត្រូវដឹងកាតព្វកិច្ចចំពោះឪពុកម្ដាយមែនឯអត់ញោមត្រូវអញ្ចឹងណាថានឹងយល់ឯងញោមយល់ទាំងអស់គ្នាយល់តែញោមញោមតែកូនមិនយល់ព្រោះកូនមិនបានជួនកាលកូនទៅលឲ្យឲ្យធ្វើចំភើទៅអាចថាជាកូនល្អបានស្ដាប់បានយល់អំពីកម្លាំងទឹកចិត្តរបស់ឪពុកម្ដាយតែកន្លែងណាក៏ដោយឃើញទៅយាយហើយនឹងតាតែកន្លែងណាឃើញទៅយាយហើយនឹងតាតែបើទៅសបើដែរឯមុនឃើញក្មេងច្រើនណាស់ញោមឃើញអាត្មាមកឡើងត្រមខ្លួនណាស់ឡើងកោចចោលឡើងជួមហ្មងញោមណាអត់ថាអនិតញោមញោមណាទៅដល់ភ្នំតាក់ជូលនឹងហើយចូលកសាងនៅវត្តសបើដែរនឹងបានទឹកប្រាក់6លានរៀលហើយនឹងប្រាក់ដុល្លារ140ដុល្លារហើយសូមជូនចំណែកបនដល់ញាតិញោមផងណាញោមណាសូមអនុមោទនាបនបាទទីបានធ្វើឲ្យសូមជូនដល់អ៊ំដល់តាដល់យាយទាំងអស់គ្រប់គ្នាឲ្យបានជាបច្ច័យហើយសួរអញ្ចេះសួរថាអ្នកដែលអាចបានទៅធ្វើបនទេក្រំទទួលសាធុអនុមោទនាបនតើបានឬមិនបានបានតើបានដោយវិធីណារឿងនឹងមានរឿងពិតណាញាតិញោមឥឡូវអាត្មាបច្ចៈរឿងនឹងឲ្យញាតិញោមបានយល់កុំឲ្យលោកគ្រូថ្មណែតមកទេសនាចេតថាមែនទេញោមមានរឿងប៉ិតអើសូមឲ្យជួយយករលោកដាក់ទៅកំឡានជួយយករលោកអោអោតាំងតៃអោអោលើមកបានយករលោកអោអោយើងបាក់ស្ពីកអឺអានេះនៅនេះឯងបើនឹងតាមវាដល់យើងយកអីមកខ្ញុំមកជួចចិត្តផងណាញោមជួចចិត្តហ្នឹងអឺជួចយកដូចពីក្នុងទូឡានហ្នឹងមកនៅដូចអត់យកមកអត់ចောက်អីចឹងមិនបាច់ទៅដាក់ទេខ្ញុំអត់យកមកទេចឹងមកទៅអត់យកមកយកលោមកទៅអីអើយកដូចនេះមកដូចមានចូល speaker នេះហ៎អើបើអត់យកមកផងសង្ខាវាមិនទៀងចឹងឥឡូវទេដាក់ micro ចាំស្ដាប់បានទេញោមសូមអនុមោទនាប៉ុនសង្ខាវាមិនទៀងវាមិនអាចទៅបកបញ្ជាយើងថាកុំឲ្យអស់ថ្មនោះអត់ទេសង្ខាវាមិនទៀងចឹងឯងឥឡូវហ្នឹងសូមលើកយកអំពីប៉ុននៃអនុមោទនាប៉ុនតើយើងធ្វើប៉ុនដោយហេតុយ៉ាងណានិយាយអំពីរឿងមួយបញ្ជាក់នៅក្នុងសម័យនៃព្រះពុទ្ធកស្សបៈណាញោមក្នុងសម័យនៃព្រះពុទ្ធកស្សបៈនឹងមានឧបាសកម្នាក់ជាអ្នកបានសម្ដែងទៅធម៌ជន់ខ្ពស់គឺបានសម្ដែងទៅសោតាបន្ន
គឺបានសម្ដែងលើសោតាមបាននឹងជាអរិយបុគ្គលដ៏ប្រសើរអរិយបុគ្គលដ៏ប្រសើរនឹងបានធ្វើដំណើរទៅជាមួយនឹងជាងកាត់សក់តធ្វើដំណើរឡើងសំពៅទៅជាមួយនឹងជាងកាត់សក់នឹងធ្វើដំណើរទៅនឹងទៅដើម្បីប្រកបកិច្ចការងារចិញ្ចឹមជីវិតជាដើមលោកមានធ្វើដំណើរទៅអរិយាការចំនួន7ថ្ងៃយឺតៗអរិយាការចំនួន7ថ្ងៃនឹងអំបតបាហេតុនឹងកើតឡើងអំបតបាហេតុនឹងគឺកើតឡើងកើតឡើងនឹងគឺចោតគឺទឹកនឹងចូលសំពៅនឹងលិចសំពៅយឺតៗលិចសំពៅទៅជុំតាំងពេលនឹងបានខំប្រឹងប្រវាតោងហេតុឆ្លងចឹងទៅរត់នៅក្រៅប្រទេសនឹងឆ្លងទៅកាន់កោះតូចមួយទៅដល់កោះនឹងមានសត្វបក្សីនឹងច្រើនណាស់ហើយជាងកាត់សក់នឹងជាអ្នកសម្ដេចបានធាត់ចន់ខ្ពស់នឹងអង្គុយនៅស្ងៀមមិនធ្វើអីទេសោតាបណ្ណឧបាសកនឹងឯជាងកាត់សក់ឃើញអញ្ចឹងក៏ឃើញសត្វបក្សីនឹងយកសត្វបក្សីនឹងទៅសម្លាប់ហើយចំអិនធ្វើជាអាហារបរិភោគឆ្អិននៅក្នុងកាលណាក៏ឲ្យសោតាបណ្ណឧបាសកនឹងសោតាបណ្ណឧបាសកនឹងបានពូលប្រកែកមិនព្រមទទួលបរិភោគទេហើយបានពូលទៅប្រាប់ជាងកាត់សក់ថាទីពឹងតន្ត្រីរបស់ខ្ញុំមិនមានទេខ្ញុំមានតែប្រព្រឹត្តធម៌ប្រសងជាទីពឹងរបស់ខ្ញុំថាហើយក៏បាននឹករលឹកនៃគុណរតនត្រ័យយើងគ្រានោះឯងនិយាយអំពីនេះគ្រាថារសានៅក្នុងកោះតូចហ្នឹងក៏បានដឹងថាសោតាបណ្ឌវាសកនេះជាអ្នកមានឫទ្ធិជាអ្នកមានបុណ្យស័ក្តិធំដែលគួរគោរពយ៉ាងដូច្នោះហើយក៏បានប្រែកលាខ្លួននឹងធ្វើជាសំពៅຕົកឲ្យកែ7ប្រការតតែកែ7ប្រការមានពេញទាំងអស់ជាគោមកពេញសំពៅនឹងឯទេវតារសាសមុទ្រទាំងបានចំដងសំពៅនឹងហើយក៏បានស្រែកឃោសនាថានរណាអើយចង់ទៅកាន់ចំពោះពេជ្រចូលឡើងសំពៅមកនិយាយអំពីសោតាមបានឧបាសកនឹងការបើលឺដូច្នោះហើយក៏បានពោថាបបពិតលោកខ្ញុំចង់ទៅចំពោះពេជ្រទេវនោះពេលនោះទេវតានឹងក៏បានចូលឯសំពៅទៅច្រាក់ហើយឲ្យសោតាមបានឧបាសកនឹងឡើងលឺសំពៅទៅកាន់ងាយស្រួលសោតាមបានឧបាសកនឹងក៏បានហៅជាងកាសកមកថាម្នាក់ជាងកាសកចូលនែឯងឡើងសំពៅមកទេវតានឹងខត់គាត់មិនឲ្យជាងកាសកនឹងឡើងសំពៅទេញោមគាត់ក៏លឺមិនច្បាស់ទេលោកបងសាយសាយឡាយបងអត់មកឡាយបងសុំជាតិគ្រានោះឯងចិត្តញោមសាកសកអរោះទាំងឡាយជាងកាសកនឹងទេវតានឹងគាត់មិនឲ្យឡើងដល់អញ្ចឹងសោតាបណ្ឌបាសកនឹងជ្រាបនៅសេចក្តីយ៉ាងដូច្នោះហើយក៏បានពោទៅកាន់ជាងកសកថាម្នាក់ជាងកសកបុណ្យដែលខ្ញុំបានធ្វើហើយទានដែលខ្ញុំបានឲ្យហើយដែលខ្ញុំបានបរិច្ចាគហើយសិលដែលខ្ញុំបានរក្សាហើយភាវនាដែលខ្ញុំបានចម្រើនហើយសូមអ្នកទទួលនេះចំណែកបុណ្យដល់អ្នកខំចុះដោយដែលខ្ញុំបានធ្វើហើយគ្រាន់តែប៉ុណ្ណេះថាប៉ុណ្ណឹងយើងជាងកសកបានទទួលអនុមោទនាញ៉ាំងលើសេចក្តីត្រេកអរនឹងឯកើតឡើងថាសាធុសាធុសាធុដូច្នោះទើបទេវតារសាសំពៅនឹងឲ្យជាងកសកនឹងឡើងលើសំពៅទៅកាន់ក្រុងទិនស័យហើយបានប្រគល់នៅមានប្រាក់កែ7ប្រការនឹងសំពៅនឹងទៅដល់ជន់តាំងពេលនោះថាហើយក៏បានត្រឡប់ទៅរំលឹកឋានរបស់ខ្លួនវិញណាសូមអនុមោទនាស្ដាប់បានទេយោម
ជាងកាត់សក់ហ្នឹងអត់មានអ្នកមានសល់ទេគឺអ្នកសម្លាប់សត្វអត់ដែលបានស្គាល់ទៀនអត់ដែលបានស្គាល់សិលបានស្គាល់ភិវនីដល់តែចឹងទេវតាគេអត់ឲ្យឡើងសំបើទៅជាមួយទេគេដឹកតែអ្នកមានបុណ្យអ្នកមានបាបគេអត់ទៅអត់ឲ្យទៅណាអ្នកមានបុណ្យគឺគេឲ្យទៅអញ្ចឹងហើយអ្នកមានបុណ្យនឹងយល់ជ្រាបថាជាងកាត់សក់នេះធ្លាប់នៅជាមួយនឹងកាត់នឹងកោះរួមអាស័យសុខទុក្ខជាមួយគ្នាតាំងពីលោកទឹកបានមកផែនបានក្តារមកប្រទេសនឹងមកឆ្លងម្ដងក្រោយនេះចឹងហើយនឹងឃើញថាបុណ្យតែខ្លួនអញបានធ្វើហើយនឹងសូមឲ្យជាចំណែកតអ្នកផងចុះទទួលយ៉ាងសេចក្តីត្រេកអរបានទើបទេវតាឲ្យរសារមកអញ្ចឹងហើយទៅណាមកណាបានជាគេជូនបុណ្យណាស់ញោមបងដូចអង្គអញ្ចឹងអត់បានជឿទៅទៅបើមិនដែរជូនបុណ្យនឹងអនុមោទនានឹងដូចជាញោមបានទៅអង្គបានទៅនេះបុណ្យនឹងមានអនុភាពខ្លាំងណាស់ញោមអនុភាពខ្លាំងណាស់ចាំអាត្មាភាពក្តីពួកបានប្រមាណ30ឆ្នាំក្តីនេះក៏តែងតែបានជូនបុណ្យកុសលលោកតាលោកយាយមានធម្មទាននេះឯងតែងចម្រើនដូចគេល្អនេះដើម្បីបានជាអានិសង្ឃទេហើយមិនមែនដើម្បីបានចម្រើនគុណធម៌ពូថាអូតកោចៅអធិការថ្មណែនេះលោកណាឲ្យសរសើរដល់អស្ចារ្យប្របីណាស់លើគេលើឯងអត់ទេញោមមិនចង់បានទេចង់បានតែសេចក្តីសុខនិងសេចក្តីចម្រើននៅក្នុងផ្លូវព្រះពុទ្ធសាសនាតែម្យ៉ាងទោះបីហត់នឿយលំបាកកាយចិត្តយ៉ាងណាក៏ដោយក៏យើងត្រូវតែប្រឹងប្រែងតស៊ូនៅក្នុងជីវិតនេះឲ្យបានហើយជីវិតនេះបើគ្មានបុណ្យកុសលទេក៏សង្ឃឹមថាជីវិតនឹងប្រសើរអត់មានប្រសើរទេណាញោមជីវិតនេះបើយើងគិតតែពីរឿងថាស្រវឹងនឹងទ្រមស្រវឹងនឹងទ្រមទៅពេលបុណ្យវាអត់ប្រសើរទេតែបើយើងស្រវឹងនឹងរូបកាយចំពោះខ្លួនឯងក៏អត់ប្រសើរដែរភ្លេចចាស់ដែរតភ្លេចចាស់អញ្ចឹងហើយរឿងទាំងអស់គ្រប់គ្នាដែលមានឧបនិស្ស័យអំពីខាងដើមសុទ្ធតែជាផ្ដល់និតិទៅក្នុងជាតិនេះហើយកាត់នឹងជាពូនបែងចែកសត្វនឹងខកខកគ្នាអ្នកណាមួយមិនចង់មានអ្នកណាមួយមិនចង់បានអ្នកណាមួយមិនចង់ល្អញាតិញោមក៏ចង់ល្អញាតិញោមក៏ចង់សុខអាត្មាក៏ចង់សុខអាត្មាក៏ចង់ចម្រើនក៏ប៉ុន្តែយើងចង់ល្អចង់សុខចង់ចម្រើនហ្នឹងកុំប្រព្រឹត្តធម៌និមុខកុំប្រព្រឹត្តធម៌និមុខត្រូវប្រព្រឹត្តធម៌ល្អញោមលាមុខស្អុយហេងក្អមស្អុយញោមណាស្អុយអញ្ចឹងហើយយើងប្រព្រឹត្តធម៌ល្អខំប្រឹងប្រពៃនៅចិត្តបវរណារូបកាយល្អដល់ផលផង់យើងឲ្យប្រព្រឹត្តទៅនៅក្នុងសេចក្តីប្រះចាក់សម្រេចសេចក្តីប្រះចាក់ទៅសេចក្តីប្រះចាក់ទៅប្រមាណនាទីញោម40នាទីណាច្រើនណាស់បងអីចឹងបានជម្រាបថាការធ្វើប៉ុនចំណែងប៉ុនហ្នឹងគឺបានអ្នកផលដែលលោកសម្ដែងថាបតានមោទនាយៈហ្នឹងការឲ្យនឹងចំណែងប៉ុនហ្នឹងបានប៉ុនស្មើគ្នាបានប៉ុនបតាអនុមោទនាហ្នឹងគឺអនុមោទនាយកប៉ុនហ្នឹងអញ្ចឹងហើយឥឡូវហ្នឹងទាំងពុទ្ធបរិស័ទចៃលាស់ទាំងពុទ្ធបរិស័ទយោគញាតនៅខាងណាក៏ដោយប្រគេនលោកអូសូមជូនប៉ុនដល់អ្នកទាំងអស់គ្នាផងឯអ្នកខាងក្រោមសាធុសាធុគេឃើញអញ្ចឹងឲ្យរំភើបម្លេះរំភើបយកអ្នកខ្លាំងគេថាដល់ពេលយើងថាទៀតគេថាយើងបញ្ចូលប៉ុនទៅទៀតមែនទេមានអ្នកខ្លាំងអូនិយាយនឹងចូលប៉ុនធ្វើអនុមោទនាអីពីរបស់គេសោះហ្នឹងឯយកអន់តិចក៏ប៉ុន្តែផលដែលយើងធ្វើទោះបីតិចឬច្រើនក៏ដោយវាសំខាន់ហ្នឹងគឺលើខ្លួនយើងផ្អែកទៅលើយើងដែលយើងបានប្រឹងប្រែង
ផ្អែកទៅលើចេតនាហើយស្អែកនឹងចេតនានឹងតព្រមទៅតព្រមលោកសោតនៅធម៌អភិធម៌7កំពីនឹងយើងសោតឲ្យបានហើយស្ដាប់ឲ្យបានបើមិនចេះប្រែទេគ្រាន់តែស្ដាប់ក៏បានដែរគោរពនៅគេរវៈធម៌នឹងក៏ប្រសើរដែរចឹងបានជានៅក្នុងថ្ងៃនេះមិនបានលើកបន់ចំណងបជនអីឲ្យបានវាឆ្ងាយទេគ្រាន់តែលើកយកសេចក្តីនៃសេចក្តីថាចំណងបជននេះគឺដើម្បីចម្រើនទៅអាយុនឹងឲ្យគាត់នឹងអាយុវែងឥឡូវអាយុប្រមាណនេះញោមញោមផងអាយុប្រមាណហើយ78ហ្នឹងណា78ហើយញោមដឹងអាត្មាអាយុប្រមាណនេះបជនប្រមាណនេះញោមអាត្មាបជនប្រមាណមានដឹងហ្នឹងមានដឹងចំពោះឥឡូវមើលមកមើលបជនប្រមាណគ្រូថ្មនដែរអូ53អូចាស់មែនទេបង38អូចាស់មែនទេអញ្ចឹងអាយុ40ហើយ40ឆ្នាំថ្មីហ្នឹងបង40គាត់38អី40ហើយហើយយើងទាំងអស់គ្នាហ្នឹងអាយុគ្មានណាតែថាថតទេទេឥឡូវនេះអាយុ40ដូចជា20 20យូរហ្នឹងហើយ40គាត់បាត់កាន់មើល80ឥឡូវមកប្រមាណហើយ2019ហើយ80ហ្នឹង2019យើងឃើញប្រមាណកើតឃើញកប់ខ្លោងយល់កើតឃើញកប់ខ្លោងស្មានអញ្ចឹងហើយមានអ្វីទៀតមានតែប៉ុណ្្នឹងយល់ដល់ប៉ុនអស់សេចក្តីប៉ុណ្្នឹងឯងអហ្នឹងហើយអំនៅកម្លាំងផ្លឡើយណាចឹងបានថាធម៌ក្តីប្រពន្ធហ្នឹងគឺញោមចាំហើយកូនចៅប្រុសស្រីចឹងដែរកូនធ្វើទៀនធ្វើបុណ្យជាមួយគ្នាជាមួយនឹងឪពុកមានចិត្តត្រេកអររីករាយជាមួយនឹងឪពុកម្ដាយទៅបានជួបគ្នាជាកូនជាចៅមានអ្នកខ្លះហ្នឹងឯមុនយោនៅច្បាប់ខ្លួនយើងហ្នឹងទៅចាក់បញ្ឆើប្រគេនអាត្មាតដល់ហ្នឹងឈ្មោះបងអាត្មាមិនប្រាប់ទេកុំឲ្យគេថាអាត្មាចេះគេទីគុណម្ចាស់ខ្ញុំកណាសូមប្រាថ្នាកំអោជួបប្រពន្ធកណាហើយអាមិញចឹងទេដល់ពេលទៅគាត់មកគ្រុយទៀតអាមិញបានគាត់នឹងប្រាថ្នាចង់ជួបប្រពន្ធថាអើឯងមិនចង់ជួបអញទេមិនចង់ជួបទៅចង់ជួបស្រីដតីក៏ជួបទៅស្រេចតែឯងទេអញក៏មិនជួបឯងដែរឯងមិនជួបអញអូមានទៅទៀតចឹងវាធ្វើប៉ុនជាមួយគ្នាទេមកប្រាថ្នាមកអាត្មាមើលតាអាត្មានោះតាមើលតាអាត្មានឹងព្រះទៅហើយអើថាមិនទេញោមចាស់ហើយក៏នៅតែមិនត្រូវគ្នាទៀតអានឹងយ៉ាងចាំមិនទេយើងរស់នៅគ្នា70-80ឆ្នាំហើយអាចលំងអត់ធន់លំងសង្កត់សង្កិនចិត្តបានហើយបើថាក្មេងមិនថាទេចាស់នឹងក៏អញ្ចឹងដែរអញ្ចឹងហើយយើងយកមកខំប្រឹងប្រសាទ្វាចិត្តនឹងឲ្យល្អហើយលោកយាយលោកតាណាបានជឿទៅសពើណែថ្ងៃមុនមិនដែរកំឡាំងកំហែងអីទៅយកមកយកអត់អីណាទៅដល់អាត្មាទៅដល់ពាក់កណ្ដាលទៅដល់ចិត្តកលែងទឹកជ្រុះធ្លាក់ជ្រៅហ៎ក៏ធ្លាក់ជ្រៅតែឡើងទៅហត់ណាមកវិញអស់កម្លាំងហើយមកនឹងស្ទឹកអត់មានទៅណាទេអញ្ចឹងហើយថ្ងៃអាទិត្យហ្នឹងគឺគេមុនទេសនាវាថាអត់បានទេថ្ងៃអាទិត្យហ្នឹងគឺឆាចោលហ្មងអត់ទទួលទេទេក៏ប៉ុន្តែថ្ងៃទៅសពើដែរហ្នឹងថ្ងៃអាទិត្យហ្នឹងសុំបៃតទេសនាមករុំអត់មានណាមុនទេដូចដឹងពីមុនមកឆ្ងល់របស់យូ
ចុះអាចឆ្ងល់ដែរអត់មាននរណាមុនទេចុះពីនឹងក៏មុនទេច្រើនណាស់ថ្ងៃពីរកន្លែងបីកន្លែងទៅចុះថ្ងៃអញទៅសំពើដែរទៅហែទៅបត្រៃទៅដល់ហ្នឹងអត់មាននរណាមុនទេហេសង្ស័យទេវតាប្រាប់ផ្លូវយ៉ាងម៉េចបានជាអត់មុនទេអញ្ចឹងហ្នឹងហើយប៉ណ្ណឹងចាំយឹតយោសាទសពអរទាំងឡាយគ្រប់គ្នាហើយសូមជួនបណ្ឌិតសាលដល់ញោមបាសកពុទ្ធសពណាសូមមានបញ្ជនយុវឯងសូមអនុមោទនាសូមជួនបណ្ឌិតសាលលោកយើងតាមពុទ្ធបរិស័ទទាំងអស់គ្រប់គ្នាសូមឲ្យបានសុខស្បានចម្រើនគ្រប់គ្រប់គ្នាសូមឲ្យរួចចាក់ទុកទាំងអស់គ្រប់គ្រប់គ្នាសូមអនុមោទនាការសម្ដែងបន្តទេសនាដោយសង្ខេបបែបផ្លេមកប៉ុណ្ណេះក៏សន្មតទៅចប់ដោយសង្ខេបតែប៉ុណ្ណេះឯងអេវ៉ាំងអត្តាទេគុណមានជាស្លាប់ទេធម្មាក្រុមជាបច្ចេកកាណៃបានចែកបច្ចុប្បន្នអំចំស្រីបញ្ញាគុណទាំងនេះគឺគន់ស្លាប់បានហើយទៅទេបង្ខំគឺហើយទៅតែផ្លឹមឡើងត្រឡងត្មិលបងចិននេះឡងបងសុខសប្បាយចិត្តទេបងតែទៀតបងហោចាប់ឲ្យដល់ម៉ោងហើយវាបានសម្ដែងម៉ោង54នាទីហើយហ្នឹងហើយសាធុមាននៅក្នុងបណ្ដាញសង្គម Facebook នឹងគេឲ្យយើងសម្ដែងបន្តទៅទៀតបងអ្នកចុងមួយឆ្នាំអ្នកចុងមួយរយណាស់ជា
នក្នុងវិស្ណុ3 3អានបាចាបានយោមកវត្តរាមកាញ្ញជនយេយោគេស្ងត់ទូលសាពុទ្ធោតាញ្ញតោតាំងអិអានអរបាណាំគេណោវានបងតាអមិនថាវិញ្ញាណវត្តានសំមេយោទូលសាធម្មោថាមគ្គតញ្ញាណអរតំឡាំអសង្ឃគុណអីចំពោះអ្នកហាសមរោគដែលបានចូលស្ដាប់នៅបទធម៌សូមតាមឆានសំមេយោសីលាបណ្ដាតោគុណច្រើនដល់ព្រះសូមជួយបំពេញសោតអាមេនទោសាទនាភិបាលហើយគពីបត្រៃម្ដងទៅសូមឲ្យបានជាបច្ច័យនៃអនុស